บ่าสวัสดีบ่าวๆน้องออกคณีบ่าថ្ងៃនេះជួបគ្នាបន្តទៀតតទៅនឹងប្រភេទលំហាត់បានការដោះស្រាយលំហាត់នៅក្នុងបានមេរៀនទី9តទៅទៅនឹងសមីការដូចក្រេទី1បាទអញ្ចឹងលំហាត់ទី1នេះគេឲ្យសមីការគេមានបាទបាទ 2x + 3ស្មើនឹង1បាទ5ដកកតាជាមួយនឹង x + 2ស្មើនឹង8 x ក្រេបូកជាមួយនឹង 4x + 1ស្មើនឹង0និង x កតាជាមួយនឹង x + 513បាទស្មើនឹង1អញ្ចឹងគេសួរថាតើក្នុងចំណោមក្រោមតើមួយណាគឺជាសមីការដូចក្រេទី1បាទអញ្ចឹងយើងដឹងណាសមីការដូចក្រេទី1មានមួយអញ្ញត្តិហ្នឹងគឺជាសមីការដែលមានអញ្ញត្តិបាទអីឲ្យតើតទៅនឹងអញ្ញត្តិ x y ឲ្យតើវាមានដូចក្រេទី1អញ្ចឹងបាទ x សេគុន1បាទ r សេគុន1តែទូទៅគឺគេកំណត់លើ x ហ្នឹងបាទនិយាយថាដូចនេះ x ក្រេនេះវាមិនមែនជាសមីការដូចក្រេទី1ទេព្រោះវាលើកជាក្រេបាទដឹក្រេវិញគឺដឹក្រេទី2បាទតែនេះគឺមិនដល់ដឹក្រេទី1ទេតែបើកន្លែងនេះយើងគុណ x ទៅបាន x ក្រេដក 5x ដកជាមួយនឹង3ស្មើនឹង1ចែកនេះគឺដឹក្រេទី2ដែរគឺ x ក្រេតែបើសិនអា2នេះវាដឹក្រេទី1អញ្ចឹងឯងបាទចំណុចនេះទី1នេះមួយទៀតគឺដឹក្រេទី1បាទអញ្ចឹងយើងអាចកំណត់បានថា 2x + ជាមួយនឹង3ស្មើនឹង1ជាសមីការដឹក្រេទី2បាទអញ្ចឹងយើងអាចទៅសេមកគឺបាទបែបហ្នឹងបាទបាទអញ្ចឹងមាន2ចម្លើយគឺសមីការដូចក្រេទី1ហ្នឹងបាទមាន2ទី1គឺបងអូនអាចជ្រើសរើសអានេះមួយហើយនឹងមួយទៀតបាទចំណុចទី2គេឲ្យយើងបាទចូលដោះស្រាយសមីការរួចផ្ទៀងផ្ទាត់ចម្លើយបាទអញ្ចឹងកន្លែងនេះឲ្យយើងដោះស្រាយសមីការវាដោះស្រាយមានតែថាយើងទាញរកតម្លៃ x អញ្ចឹងឯងបាទតម្លៃ x បាទអញ្ចឹងនិយាយរកតម្លៃ x វាមកហើយបន្ទាប់មកយើងយកអាតម្លៃ x ហ្នឹងយើងយកទៅផ្ទៀងផ្ទាត់នៃសមីការតើវាស្មើគ្នាវិញអត់បាទខ្ញុំអាចឧទាហរណ៍ចំណុចកយើងមើលមួយឧទាហរណ៍ថាយើងមាន5បូកជាមួយនឹង x ស្មើនឹង21អញ្ចឹងកន្លែងនេះយើងអាចបោះតអង្គទី2ទៅពេលនោះយើងទាញបាន x អញ្ចឹងបាន21ដកជាមួយនឹង15បាទអញ្ចឹងពេលបងអូនដកមកវាស្មើជាមួយនឹងបាទស្មើនឹង6បាទស្មើនឹង6ចាំបើយើងផ្ទៀងផ្ទាត់ចម្លើយបាទយើងគ្រាន់តែយក x 6ហ្នឹងបូកឲ្យបញ្ចូលទៅក្នុង x វិញមកវាតម្លៃស្មើនឹង6អញ្ចឹងវាស្មើគ្នាបូកទៅវាស្មើ21អញ្ចឹងទីមកគឺប៉ិតបាទកន្លែងនេះដូចគ្នាដែរយើងទាញអានេះយើងផ្ទៀងផ្ទាត់ចម្លើយឡើងវិញបាទអញ្ចឹងយើងមើលចម្លើយហើយណាបាទអញ្ចឹងចំណុចកនេះទាញ x ទៅគឺស្មើនឹង6បន្ទាប់មកផ្ទៀងផ្ទាត់យើងគ្រាន់តែយកតម្លៃ x ជួសចូលទៅក្នុង x ហ្នឹងទៅបានតម្លៃ x ស្មើនឹង6បងអូនជួសចូលក្នុង x នេះទៅបាទពេលនេះយើងបាន5 + ជាមួយ15 + ជាមួយនឹង6ស្មើនឹង21បាទចំណុចនេះប៉ិតដូចនេះយើងអាចទាញបានថា x វិញគឺមានឬ6បាទទៅពេលដល់ចំណុចខដូចគ្នាដែរបងអូនទាញ n មកបាទទាញ n មកវាបាន70ដក40អញ្ចឹងតម្លៃវាគឺស្មើនឹងបាទ30ពេលបងអូនផ្ទៀងផ្ទាត់មកយើងយកអា30ជួសចូល x ជួសនឹង n មកបាទពេលជួសចូលក្នុង n នេះមកគឺបានបាទ70វិញដដែលឯកន្លែងហ្នឹងវាយើងផ្ទៀងផ្ទាត់ណាបាទចំណុចកោដូចគ្នាដែរពេលយើងទាញបានមកគឺបានអមរបស់យើងគឺស្មើនឹងបាទ 0.3 ហើយយើងយកអា 0.3 ហ្នឹងជួសចូលនេះទៅពេលយើងបូកទៅវាបានបាទ 1.5 វិញដដែលឯកន្លែងហ្នឹងអញ្ចឹងតម្លៃអមរបស់យើងគឺស្មើ3អញ្ចឹងអាអមនិយាយទៅឲ្យពួកអញ្ញត្តអាសលតាំងអសលក្រិចហ្នឹងគេហៅថាគឺជាអញ្ញត្តិឯងបាទជាសមីការបាទដឹក្រេទី1បាទទៅពេលអ៊ីក្រិចយើងនេះពេលយើងទាញមកអ៊ីក្រិចយើងស្មើនឹង33ពេលបងអូនទាញមកវាប៉ិតបាទ9 19ស្មើ19ចំណុចងដូចគ្នាដែរចំណុចងវាស្មើនឹង25បាទចំណុចចគឺស្មើ3ចំណុចឆគឺស្មើ6បាទយើងទាញតាមហ្នឹងមកធីងាយងាយណាបាទទៅដល់ចំណុចបាទញោវាស្មើនឹងបាទ128ទៅពេលតេនេះដូចគ្នាដែរយើងទាញណាពេលបងទាញតេមកវាបាន5 0.55បាទពេលនោះយើងបានតេ0.55បាទកន្លែងហ្នឹងបាទអញ្ចឹងចំណុចកវាចប់ត្រឹមហ្នឹងបាទទៅពេលដល់ចំណុចខសំទុះចំណុចទី3